ទឹកចិត្តប៉ាដែលជាអតិថិជនរបស់យើងគួរឲ្យគោរពខ្លាំងមែនទែនគាត់មានកូន2នាក់ដំបូងគាត់កំងឡានហូរ៉ាខានពណ៌ខ្មៅនឹងដើម្បីជូនកូនប្រុសរបស់គាត់ពេលដែលយើងរៀបចំផ្ញើជូនគាត់រួចហើយគាត់មេសសេចមកថាបងមានឡានសម្រាប់កូនស្រីណែនាំជូនខ្ញុំហ៎ព្រោះមិញទិញជូនកូនប្រុសហើយកូនស្រីគាត់ចង់បានដែរបន្តមកទៀតក្រុមការងារយើងក៏ផ្ញើរូបដែលពណ៌សម្រាប់កូនស្រីដូចមានពណ៌កាឈូពណ៌លឿងហើយនឹងពណ៌ឆាតឆាតមួយចំនួនហើយនឹងឡាន Hello Kitty ជូនគាត់ណាតែរឿងហ្នឹងសូមស្លេះប៉ុណ្ណឹងសិនឥឡូវយើងសូមឲ្យអ្នកទាំងអស់គ្នាមើលឡាន model ដែលស្អាតខ្លាំងដែលកំងដោយ Pro CH រឿន89ផ្លាកលេខកម្ពុជាដែលគាត់ដាក់នៅលើឡានហួររខានមួយនេះគឺស៊ីគ្នាស្អាតខ្លាំងហ្មងណាឡាន model collector ទាំងអស់គ្នានេះគឺជាឡាន Lamborghini ហួររខាន Coupe ដែលមានទំហំ1:24ប្រវែង20សង់ទីម៉ែត្រឡានហ្នឹងដាក់ជាមួយផ្លាកលេខកម្ពុជាស៊ីគ្នាស្អាតខ្លាំងហ្មងណាអីដែលពិសេសមួយទៀតគឺឡានហ្នឹងពណ៌ខ្មៅក្រើមជម្រាបអ្នកទាំងអស់គ្នាថាឡាន model Huracan នេះមាន4ពណ៌វាមានពណ៌ខ្មៅពណ៌លឿងពណ៌សហើយជាមួយនឹងពណ៌បៃតងអាចកំងបានណាអរគុណច្រើន